សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាតោះថ្ងៃនេះយើងធ្វើការមកយកអាអិចនិងឡានដឹកដីមកដឹកផ្លែត្របែកម្ដងបាទយើងដឹកដីឆ្អែតហើយឥឡូវយើងចាប់ផ្ដើមដឹកផ្លែឈើវិញម្ដងបាទផ្លែឈើស្រស់ស្រស់ស្អុយស្អុយសັດស៊ីអស់ខ្លះហើយបាទពិតជាមិនធម្មតាមែនអូខេឥឡូវក៏បើខាតពេលយូរយើងចាប់ផ្ដើមធ្វើការយកអាដេចរបស់យើងនេះជោគដាក់ទៅលើឡានរបស់យើងបាទអូខេតោះឥឡូវយើងធ្វើការជោគយកតែម្ដងទៅឌីឌីធ្លាក់បាត់ទៅហើយបាទឥឡូវជោគដាក់នេះមួយឌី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 យកអាស្អុយនេះបាច់យកនេះបាទថយទៅមុខតិចឡានរួចនេះរួចនេះធ្វើកណល់ឡានទៅបាទតែឡៃយកនេះមួយទៅគិនខខខឡៃយកនេះមួយទៀតទៅខខឡៃធ្វើកាច់យកនេះមួយទៀតមកឡៃជោគនេះមួយទៀតតម្រង់ទៅអូអានេះល្អមែនទេបាទអាចយ៉ាំបានបាទអីអីល្បីលតារានេះវើយអាយយោដាក់បណ្ដៅទេយើងរៀបអត់ត្រូវស្តុកដារបស់វាពេលយើងទៅយើងដាក់វាអត់ជាប់ទេបាទឡៃយើងធ្វើការរៀបវាតោះតែសាច់ជោគម្ដងទៀតតើមើលតោះឡៃជោគអាថ្មីនេះម្ដងទៀតអូអានេះប្រុកលេខបាល់ហើយអេស្កាយើងប្រុកលេខបាល់បងប្អូនបាទតោះយើងក៏បាល់ប្រយ័ត្នលេខបាល់យើងជោគក៏អស់សិតតោចាំតលីទៀតអូពេញហើយអានេះនេះកាយចោលម្ដងទៅបាទបាច់យកវាទេទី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 តោះចាក់ទីនេះហើយទីនេះស្លាស់ល្អអេខេបាទរួចរាល់ហើយបាទអរគុណដែលបានតាមដានទស្សនាវីដេអូខ្ញុំបាទសូមកុំភ្លេចជួយ Subscribe អ្នកមួយផងនិងដាក់រូបកណ្ដឹងបាទសូមអរគុណច្រើន